សួស្តីបងប្អូនដែលទៅចូលទៅស្ដាប់បាទចប៉ីជាមួយយើងខ្ញុំបងប្អូនបាទអញ្ចឹងបងប្អូនដែលមុនស្ដាប់ចប៉ីយើងខ្ញុំបងប្អូនជួយមើលនេះបាទបងប្អូនដែលចង់បានរបស់កន្លៃតម្លៃថោកមានដូចថាខ្សែដៃបាទនឹងមានច្រើនមានទាំងរូបភេទតែខ្ញុំយកមកថតបានតែប៉ុណ្្នឹងទេបាទនេះខ្សែកបាទខ្សែកដែរបាទនឹងរបស់បាទដំឡើងមន្តអាគមអូមអាមបាទពេលយើងពាក្យទៅរស់ស៊ីបានបាទហើយបានសេចក្តីសុខនេះបាទមានច្រើនបងប្អូនមានច្រើនបាទអញ្ចឹងបងប្អូនស្រឡាញ់ហើយបងប្អូនតាក់ទងតាមលេខទូរស័ព្ទខ្ញុំមកបានបាទ096 4161បាទ294អញ្ចឹងបងប្អូនទៅតាមដានស្ដាប់ចាប់បីជាមួយយើងខ្ញុំដូចទៅបាទខ្ញុំរៀបទំគូនៅឯភ្នំជ័យអើយដល់ទៅជួដីនៅឯថ្មគោលអើយដើមរស់ដីនៅពូលអាទុំដល់ទៅពេលមកព្រុសនៅម្ដុំភ្នំរលកពេលព្រុសស្រូវវាក្តៅពេកអីរត់ទៅដេកនៅភ្នំសំរងអើយទៅពេលជ្រោតនៅម្ដុំផ្លូវក្តារអើយដឹកយកទៅហល់នៅម្ដុំចន្លងអើយស្ងួតកាប់ដាក់គោយន្តរួចយកទៅកិននៅភូមិចពាលៀងឆ្នាំងនៅឯសាកើតឬយកឆ្នាំងកើតនៅក6អើយភ្លើងនឹង7តបោះអើយរត់មករកអស់នៅកណ្ដាលភូមិអើយបាយចិននៅកំពង់ថ្មឲ្យរត់ទៅស្លនៅកំពង់ពោពុកបាយនៅក1ឡើងទៅក្រឹករត់ទៅផឹកទឹកនៅឯអណ្ដងហ៊ីងអើយផឹកទឹកឆ្អែតនៅអណ្ដងហ៊ីងរួចរត់ទៅបញ្ចេញនៅឯភូមិកើតម្ដុំតំណឹងនៅឯបួតព្រោះលោកមានបង្គន់ស្រេចអើយពូឡើងច្រៀងចបៃប៉ុណ្ណឹងសូមបញ្ចប់លើលួសមិនគ្រប់សូមប្រណីព្រោះមិនព្រោះកុំគប់ដុំដីបងប្អូនប្រុសស្រីសូមជួយក៏មិនផងនឹងឲ្យបេះដូងផងអើយឡើងសូមមុននឹងបញ្ចប់សូមជូនពរដល់ទាំងអស់គ្នាមិនថាភូមិជើងមិនថាភូមិតកាន់មិនថាភូមិជាពាបានសុខទាំងអស់គ្នាតរៀងទៅអើយបាទសូមអរគុណបាទចាប់តែប៉ុណ្ណឹងបងប្អូនបាទមានតែប៉ុណ្ណឹងបាទជួយខមមិនផងបាទជួយឲ្យមេដៃដើម្បីលើកទឹកចិត្តឲ្យឡើងបាទច្រៀងចប៉ីបន្តទៅទៀតបាទសូមអរគុណ